Sum, anh chơi những cô cho. Ông chân nuôi nhầm ra, bậc ca, mình to, cách đầm nà ca này tệ vị thì xã mạng ca, vị phía xa đánh đau, nhầm pua, đầm mà đăng rật bạc vị ni, chung mùa, chân mệt, chia bằng to, កលាមជីឡើងរៀបការអំពីស្ថានភាពវត្តមាននិងអវត្តមាននិងបុគ្គលដែលត្រូវអញ្ជើញចូលរួមនៅក្នុងដំណើរការនីតិវិធីសមនាការសម្រាប់ថ្ងៃនេះសូមគោរពលោកធានពាក្យគីដែលត្រូវចូលរួមនៅក្នុងកិច្ចដំណើរការនីតិវិធីសមនាការក្នុងថ្ងៃនេះមានវត្តមានគ្រប់ចំនួនចំណែកបុគ្គលដែលត្រូវផ្ដល់សក្តិកម្មនៅក្នុងថ្ងៃនេះដែរក៏មានវត្តមាន May it please Your Honor. Your Honor, before you resume the testimony of this civil party, I have two small points to make subject to your leave. One is administrative and one is substantive. The administrative submission is regarding the testimonies of witnesses scheduled for next week. Your Honors have scheduled two witnesses for 2 days each. Next week, we were seeking your guidance in respect of the time allocated to different parties for those 2 days for which one witness will testify. Till now, we have been hearing your witness for 1 day, and it will be in the interest of justice and for the parties to prepare for your honours to guide us regarding the time that we shall take. That's the first. I had a small consultation with Mr. Vernier, and subject to your approval, we would suggest 1.5 hours each for the co-prosecutors and the civil parties, and 2 hours for the defense, subject, of course, to the chamber's concurrence. The second substantive point about the testimony of this civil party I wish to submit, Your Honours, is regarding the photograph that this civil party showed to Mr. President when he asked her the question about her visit to Thul Slang. And she showed a photo which was, according to her, a photo of her and also of other female prisoners whom she knew when she went for the first time in November 2007 to Thul Slang. It would be our submission that that photograph be taken on record because it's directly relevant to the evidence that she tendered in this court. That's my limited submission. Thank you. អរគុណដំណើរការពិញ្ញាអន្តរជាតិដែលបានមានចំណាប់អារម្មណ៍លើបញ្ហានេះចំពោះបញ្ហាកិច្ចការរដ្ឋបាលអំពីការកំណត់ពេលវេលាសម្រាប់ភិក្ខីនោះអង្គជំរះក៏បានពិភាក្សាគ្នាមុនពេលចូលមកនេះដែរដែលមានការចាប់អារម្មណ៍អំពីបញ្ហាមានការប្រែប្រួលលើពេលវេលាដែលកំណត់សម្រាប់ស្ដាប់សក្តិកម្មរបស់សាក់សីដែលមានសាក់សីខ្លះ កន្លះថ្ងៃសាក់សីខ្លះមួយថ្ងៃសាក់សីខ្លះមួយថ្ងៃកន្លះខ្លះទៀតពីរថ្ងៃនោះអញ្ចឹងមានការប្រែប្រួលខុសពីការណែនាំរបស់អង្គជំរះពេលលើកមុនថាសម្រាប់តែការស្ដាប់ដើមរំនេះឬក៏សាក់សីដែលត្រូវធ្វើក្នុងអំឡុងពេលមួយថ្ងៃប៉ុណ្ណោះប៉ុន្តែជាក់ស្ដែងគឺមានករណីខ្លះគឺមានការប្រែប្រួលខុសពីមួយថ្ងៃហើយអង្គជំរះបានពិភាក្សាគ្នាហើយហើយបញ្ហានេះអង្គជំរះនឹង ជម្រាបជូនដំណឹងដល់ភិក្ខុទាំងអស់នៅក្រោយនៅក្នុងថ្ងៃនេះមុនដំណើរការសកម្មភាពអសប្រាក្រោយហើយចំពោះសំណើសុំពេលវេលាជាក់លាក់នោះគឺអង្គជំរះនឹងពិចារណាយកទៅពិចារណានៅក្នុងអំឡុងពេលនៃពិភាក្សាអំពីការបែងចែកពេលវេលាសម្រាប់ភិក្ខុ Oui, Monsieur le Président, je vous remercie.
La Chambre avait déjà décidé du temps imparti à chacune des parties pour pouvoir poser des questions aux témoins. La Chambre avait décidé que ce temps était 30 minutes pour les contre-procureurs, 40 minutes pour les parties civiles, 40 minutes pour la défense. Nous estimons que s'il y avait un temps prolongé, ce devrait être celui de la défense, les parties civiles et les contre-procureurs disposant au total de 70 minutes pour poser des questions. ដើម្បីឲ្យគ្រូអាចសួរសំណួរទៅសាក់សីនោះមេធាវីការពារមិនឯកភាពទៅនឹងសំណើរបស់សហប្រាជ្ញានិងដំណឹងរដ្ឋវេននីអញ្ចឹងគឺថាដែលថាពេលវេលាអាចច្រើនជាមួយថ្ងៃដើម្បីឲ្យសួរសំណួរទៅសាក់សីនោះមេធាវីការពារមិនឯកភាពទៅនឹងសំណើរបស់សហប្រាជ្ញានិងដំណឹងរដ្ឋវេននីប្រសិនបើអង្គជំនុំជម្រះអនុញ្ញាតនោះហើយសហប្រាជ្ញានិងដំណឹងរដ្ឋវេននីហើយមិនមានមួយម៉ោងកន្លះនោះយើងនឹងស្នើសុំមិនពីម៉ោងទេយើងសុំពេល3ម
ការពីក្តីដែលបានគាត់តង្កល់បញ្ហានេះអង្គជំរះមិនបានគិតថាទទួលតែសំណើភាគីម្ខាងហើយខាងម្ខាងទៀតមិនគិតនោះទេអង្គជំរះប៉ុនប៉ងក្នុងការកិច្ចនីយពេលវេលានេះឲ្យបានសមស្របឲ្យបានត្រឹមត្រូវនិងសមភាពរវាងភាគីហើយជាការគិតបឋមនេះសូមជម្រាបថាអំឡុងពេលនៃពេលវេលាដែលបានចែករួចហើយគឺអត់ត្រាប់មួយថ្ងៃ អញ្ចឹងប្រសិនបើអង្គជំរះធ្វើតែកន្លះថ្ងៃវិញពេលវេលាដែលចែករួចហើយត្រូវចែកអំពីខ្សែ40មិនិតនៅសល់25មិនិតទេ30មិនិតសល់15មិនិតនេះគឺជាគោលការណ៍តែបើសិនជាពីថ្ងៃគុណពីនេះជាមូលដ្ឋានដែលគ្រោងនឹងគិតគ្រាន់តែមិនទាន់បានសម្រេចបើប៉ុណ្ណោះអញ្ចឹងទាំងភាគីទាំងអស់គឺត្រូវទទួលបានដូចគ្នាប្រសិនបើធ្វើមួយថ្ងៃទទួលបាន 80 មិនិតគឺយើងគណនាធ្វើលើផ្អែកលើមូលដ្ឋាននេះដោយសារអង្គជំរះបានជម្រាបជូនហើយថាកន្លងមកគឺយើងបានធ្វើការណែនាំកម្រិតពេលវេលាបែងចែកពេលវេលាសម្រាប់សួរដេញដោលនោះគឺការសួរដេញដោលសម្រាប់ធ្វើសកម្មភាពតែមួយថ្ងៃទេឥឡូវនេះយើងក៏មិនគល់ឃើញថាមានការប្រែប្រួលសាក់សីខ្លះយើងធ្វើតែកន្លះថ្ងៃសាក់ខ្លីខ្លះសំខាន់យើងធ្វើមួយថ្ងៃកន្លះ ខ្លះសំខាន់មែនទេយើងធ្វើដល់ទៅ2ថ្ងៃអញ្ចឹងមានការប្រែប្រួលអង្គជំរះបានពិចារណាពីបញ្ហានេះហើយគ្រាន់តែមិនទាន់សម្រេចប៉ុណ្ណោះហើយនឹងសម្រេចនៅក្នុងថ្ងៃនេះពេលវេលាមួយជាក់លាក់យើងនឹងប្រកាសអំពីពេលវេលាដែលធ្វើមកចែកនៅការដេញដោលនេះប៉ុន្តែអង្គជំរះក៏សូមរំលឹកផងដែរថាការកត់សម្គាល់ឃើញនៅក្នុងអំឡុងពេលនៃការសួរដេញដោលពេលវេលាខ្លីប៉ុន្តែ ការតាំងសំណួរមិនចំអង្ហេតវាឆ្ងាយពីអង្ហេតឬក៏ក្រៅអង្ហេតឬក៏សួរច្រំដែលសួរអស់ពេលទៅបានទៀមទាសុំពេលបន្ថែមទៀតក៏មកសួរសំណួរសំខាន់សំណួរសំខាន់មិនប្រើពេលវេលាឲ្យអស់លទ្ធភាពទេបែរជាសួរប្រះចាក់ពីអង្ហេតនេះជាការកត់សម្គាល់អញ្ចឹងអត់មានលទ្ធភាពក្នុងការផ្ដល់ពេលវេលាឲ្យទេបើមិនបើពេលវេលាដែលចែកឲ្យហើយ ប្រើប្រាស់នៅក្នុងលក្ខខណ្ឌនៃសំណួរសំខាន់ពាក់ព័ន្ធបំណងដើម្បីស្វែងរកការពិតហើយវានៅសំណួរសំខាន់ទៀតនោះអង្គជំរះនឹងពិចារណាថានឹងអនុញ្ញាតផ្ដល់ពេលវេលាបន្ថែមសមស្របដើម្បីឲ្យសម្ដែងនៅរកការពិត ជាកិច្ចបន្តនេះអង្គជំរះសូមបកគលវេទិកានេះទៅដល់ តំណាងសហប្រញ្ញាដើមឯងធ្វើការសួរដេញដោលដល់ដើមរងរដ្ឋនីឈ្មោះជិនមេតហើយសហប្រញ្ញាមានអំឡុងមានពេលវេលា30មិនិតសូមអញ្ជើញបាទសូមអរគុណលោកប្រធានជួបសិនឥឡូវបងអង្គទៀត3ដងហើយមានបញ្ហាអីទៀតទៅ
Monsieur le Président, je vous remercie de me donner la parole. J'avais également deux observations à formuler sur la seconde requête de Monsieur le procureur, à savoir que les photos dont a fait état la partie civile hier soient produites au dossier. Nous voudrions savoir d'où viennent exactement ces photos et quand ont-elles été prises. Nous aimerions avoir plus de renseignements sur ces photos qui ont juste hier été montrés un court instant sans que nous sachions exactement de quoi ils retournaient. Pour clarifier la position de la défense, est-ce que la défense entend s'opposer à la production de ces photos au débat ou est-ce qu'elle entend simplement contester la valeur probante? ខ្ញុំតោះទៅនឹងតម្លៃនៃផតាងមេធាវីកានិសរិសដរាបណាដែលយើងមិនបានព័ត៌មានគ្រប់គ្រាន់ដែលធ្វើឲ្យយើងកំណត់ថាតើតម្លៃពិតប្រាកដនៃរូបថតនេះហើយនៅពេលណាដែលគេថតនោះយើងសន្និដ្ឋានថាមេធាវីត្រូវបានព័ត៌មានហើយបើសិនជាលោកចៅក្រមមានសំណួរអ្វីខ្ញុំនឹងឆ្លើយដោយជាក់លាក់ទៅតាមសំណួរនោះ I wonder, Mr. President, if we could ask this civil party to show the photographs, because I think the chamber and the parties are in the same situation as the defense. We are not sure of the nature of the photograph, and then perhaps the defense can make its submissions after that. And perhaps the civil party could explain again ខ្ញុំសូមឲ្យតាមម្ដងរដ្ឋវិនីបញ្ជាក់ឡើងវិញតើរូបថតនោះមានលក្ខណៈដូចម្ដេចគាត់មានយោបល់ដូចម្ដេចមើលទៅដើមម្ដងរដ្ឋវិនីមានរូបថតឯណាផ្សេងទៀតដែលថាចង់បង្ហាញនោះមានដែរទេហើយរូបថតនោះរូបថតអ្នកណាគេ ចាលោកធានអើយខ្ញុំស្ដាប់ហ្នឹងជារូបថតមិត្តរីនៅក្នុងកងឬមួយរូបថតរបស់ខ្ញុំផ្ទាល់ដែលខាងអង្គការមជ្ឈមណ្ឌលអភិវឌ្ឍសង្គមគេបានថតហើយគេបានយកមកឲ្យខ្ញុំទុកជាភស្តុតាងរូបថតហ្នឹងដូចពីរូបថតពីម្សិលមិញទេឬក៏រូបថតផ្សេងពីម្សិលមិញ ចារូបថតនឹងមានតែមួយច្បាប់នឹងដោយពីម្សិលមិញនឹងអត់មានរូបថតឯណាផ្សេងទីទេរូបថតនេះយើងបានធ្វើការពិនិត្យនិងដេញដោលរួចអស់ហើយអត់មានបញ្ហាអីមកលើកទៀតទេហើយបើមានរូបថតផ្សេងរូបថតណាមួយផ្សេងទៀតដែលប៉ុនប៉ងក្នុងការដាក់បង្ហាញដល់អង្គជំរះពីពេលនេះ សូមជម្រាបប្រសាទលោកប្រធានបើខ្ញុំមិនច្រឡំទេប្រហែលជាដើមម្ដងរដ្ឋវិនីលោកស្រីមិនយល់នៅអ្វីដែលកំពុងតែនិយាយនេះហើយខ្ញុំបញ្ជាក់បន្តិចគឺថាកាលពីម្សិលមិញលោកស្រីបានលើករូបថតមួយដែលមានរូបស្រីពីរនាក់ហើយថតទៅគឺមានជាប់រូបលោកស្រីនៅទួលស្លែងដែលគេអះអាងថា មានរូបលោកស្រីនៅទួលស្លែងគឺរូបថតហ្នឹងគឺមិនមែនដែលជារូបថតដែលលោកស្រីដែលបង្ហាញជូនសាអង្គសាវនាការទេបាទសូមអរគុណឥឡូវនឹងមានរូបណាផ្សេងទៀតទេឥឡូវឲ្យមន្ត្រីតុលាការយកមកបង្ហាញយើងមើល
rup dael damnang thapriñya antrachit snao som dak banghaing neu chompu muk ong jomreh rup dael neu knong dai robo daem mdang rat mani rup ni pet men te ri ko mien rup seing pi ni. Your Honor, I refer to only this photograph in which she is standing behind a panel of mugshots at S21. And in response to Your Honor, the President's question about those photographs, she said, I went there, that is S21, I recognized some female workers, I saw my photo, which is near the photo of a name she mentioned. I went there in November 2007, just because it is relevant and it states that she went there and recognized people who were detained there. It may be relevant for the purposes of this testimony, and that's why we submit that it be taken in evidence. Oui, Monsieur le Président, peut-être juste une question à la partie civile. Nous voyons sur la photo sur laquelle figure un certain nombre de petites photos deux personnes en gros plan. Aucune de ces deux personnes, sauf erreur de ma part, n'est la partie civile. Nous avons deux personnes qui ont été très bien. Nous avons deux personnes qui ont été très bien. Nous avons deux personnes. ដល់មករំនេះឆ្លើយបានទេរូបពីរូបពីថ្មីរូបពីថតពីមុខនៅពីមុខរូបថតហ្នឹងណាពីរអ្នកហ្នឹងនៅណាគេចាលោកប្រធានអើយរូបថតនារីពីរអ្នកដែលឈរពីមុខខ្ញុំហ្នឹងអើយគាត់បានមកពីខេត្តកំពង់ធំនៅស្រុកភាសាបាឡាំងគាត់ធ្វើការកិច្ចការនារីឃុំ គាត់បានធ្វើកិច្ចការដំណើរការមកទស្សនកិច្ចនៅទីក្រុងភ្នំពេញដើម្បីមើលរូបភាពនៅក្នុងមន្ទីរទួលស្លែងក៏ដូចជានៅសមនៅបឹងជើងឯកតែពីដែលគាត់ចូលក្នុងមន្ទីរទួលស្លែងទៅគាត់បានឃើញរូបថតនាងខ្ញុំនឹងនៅមានតាំងនៅក្នុងតាប់ឡូគេហើយគាត់បានថាអើយរូបនាងខ្ញុំពីមុនកន្លងមកគេបានថាខ្ញុំនឹងស្លាប់ហើយហើយគេបានធ្វើបន្ទូនឲ្យខ្ញុំរួចអស់ អស់ហើយចាអើយតែក្រោយមកទៀតបានមានខ្ញុំរស់ពីស្លាប់ហើយខ្ញុំទៅស្រុកនៅឆ្នាំ1982ទៅបងប្អូនខ្ញុំទាំងអស់ក៏ប្អូនជួចបាល់ថាខ្ញុំបានស្លាប់ហើយហេតុអីបានតែមានមុខនៅរស់ហើយធ្វើម៉េចបានរស់អឺរត់គិតយ៉ាងម៉េចបានរស់រៀនមានជីវិត
ទៅនឹងខ្ញុំក៏បានលើកហេតុផលនឹងប្រាប់គីទេនឹងខ្ញុំមិននិយាយទាំងអស់គ្រាន់តែថាអពីដែលបានជួយឪពុកខ្ញុំតែគាត់បានអះអាងប្រាប់ខាងបុគ្គលិកមជ្ឈមណ្ឌលអភិវឌ្ឍសង្គមថារូបនឹងខ្ញុំនឹងពិតជានៅរស់មានអត់ស្លាប់ទេកាលមុនមកពីចពោះវត្តមកអើយមកនៅស្រុកតែឥឡូវដោយជីវភាពនឹងវាយ៉ាប់យឺនពេកនឹងខ្ញុំក៏បាននឹងអង្គរនឹងប្តីនឹងខ្ញុំមករស់នៅកលែងកណូសំរាមនៅស្ទឹងមិនជ័យនេះដើម្បីប្រកបបុករបររ
vì cả việc đấy là nắng mưa rụp muối đầy miền rùng vúng cù rùng vúng nơi bản toát quạt ra hóm chung vinh nơi chìa mù lột hán hay thiệp cho mùi nắng rụp thoát đại bàn bằng hán phi mà sơ mình bánh hà đầy bọn bọn này cả lực ní cư khăn ông bầm nông này cả bị phía xa muối ẩm phi phía bẹp bọn thì nắng một tí sản xuất so một phây mũi mà chạm mình đồn phân bình rồi bỏ đào mình đang rọt vào bên này rụm đi đấy là về miến à thì phiếp này rụm thọt bạc quát này tìm đồ Oui, Monsieur le Président, pour revenir sur l'une des deux photos qui est en fait la photo où nous voyons que le visage de la partie civile, sauf erreur de ma part hier, n'a pas été contesté, que cette photo a été prise après ça, et non pas elle était hier. Donc, si cette photo s'est par la suite retrouvée à S21, Personne va reprendre, mais je crois que l'important est de savoir que cette photo, la photo en fait de la partie civile n'a pas été prise à S21, mais après ça. À partir du moment où cette indication n'est pas contestée, nous ne pouvons pas la production des deux photos au dossier. Tha poramien ni yeung mun chum toh no te chang hai yeung mun hai yeung mun chum toh ta nang ka da rup thot pi ni te knong rueng kdai no te okun mitavi dai ban thua ka kot thongkol do chneh voilà monsieur le président je crois que pour Le transcript, il serait important que nous puissions avoir une copie des dites photos pour qu'elles puissent être éventuellement être versées au dossier officiellement. Et peut-être serait-il aussi utile qu'elles puissent être projetées sur les écrans afin que toutes les parties puissent savoir exactement ce dont il est question. Nous avons un écran de la partie យល់ថាតើយើងនិយាយពីរូបថតណាឲ្យពិតប្រាកដនោះបាទមន្ត្រីតុលាការយករូបថតពីមេធាវីកាពីក្តីសូមអនុញ្ញាតលោកប្រធានសូមបញ្ជាក់បន្តិចគឺយើងខ្ញុំមិនមានបំណងប្រឆាំងនឹងការផ្សាយទេគ្រាន់តែបញ្ជាក់ថាការអះអាងដែលថារូបថតនេះថតនៅព្រៃសរនោះ គឺมันตอนเปิดประกาศในหลายเต้ពីព្រោះថាអ្វីដែលការអ้างបោះដើមម្ដងរដ្ឋវេនីរបស់យើងខ្ញុំគឺរូបថតដែលគាត់ថតនេះគឺគាត់ថតមុនពេលដែលគេបញ្ជូនគាត់មកមន្ទីរឃុំឃាំងដូច្នេះមិនមែនថតនៅព្រៃសរដូចមេធាវីកាពីទេក៏ប៉ុន្តែយើងក៏មិនទាន់ដឹងថាតើរូបថតហ្នឹងគេបញ្ជូនមកមន្ទីរទួលស្លែងជាមួយគាត់ឬក៏បញ្ជូនដោយរបៀបណាទេដូច្នេះការអ้างថា Contraire.
Contrairement à ce que vient de nous dire notre confrère, je reprends les notes, mais note d'hier suite aux déclarations de la partie civile, qui, interrogée par vous-même, M. le Président, sur la question de savoir si cette photo avait été prise après ça ou à F21, a répondu de manière extrêmement précise que c'était après ça. Donc je crois qu'en l'état de la déclaration de la partie civile, le doute sur les conditions dans lesquelles La partie civile a, d'après les notes que nous avons marquées, déclaré que ces photos avaient été prises de son unité au moment où la bibliographie avait été faite à son unité et qu'elle s'était d'ailleurs, sur le moment, pas particulièrement inquiétée de cette situation et qu'après, lorsqu'elle est arrivée au centre de détention, il y avait ce dossier, cette bibliographie et ces photos. Et le prévenu a dit que ça avait été fait après ça, mais pour la partie civile, elle va d'abord au centre de détention et après elle est envoyée après ça. Et les photos ne sont pas faites après ça, mais sont faites avant. Elle dit tout au début, on a fait un dossier dans l'unité et elle me dit sur le coup, je n'ai pas vraiment énormément prêté attention. Voilà exactement les notes qu'on a retenues de, des déclarations de la partie civile hier. Merci, M. le Président. Thank you, Mr. President. This was a matter that I wanted to clarify with the accused, and I'd like to ask the accused a question, please, with your permission. You said yesterday that the photograph of this civil party, which was displayed at S21, was in fact taken at Presor, but you did not give any further explanation as to why you are confident that it was taken at Presor. Could you explain further, please? ជំរាបប្រសាសន៍លោកជំទាវចៅក្រុមជំនុំជារះជាទីគោរពរូបថតនេះជាសេចក្តីបញ្ជាក់របស់មិត្តមេដើមបណ្ដឹងរដ្ឋបាលវិនីកថារូបថតនេះគឺរូបថតគាត់ថតនៅព្រីសរប្រតិចារឹកម្សិលមិញទុកជាទឹកតាំងជូនអង្គសវនាការស្រាប់ឯចំណែកប្រវត្តិរូបមិត្តមេកណ្ដឹងជាបុកច្បល់កថាប្រវត្តិរូបនេះធ្វើនៅអង្គភាពគាត់ ដល់ពេលខ្ញុំលើកឡើងខ្ញុំងើបឡើងខ្ញុំបញ្ជាក់ជូនអង្គសវនាការថាប្រវត្តិរូបនេះធ្វើនៅព្រីសរផោះតាងគឺស.25ចុះចាស់និងត្រង់លេខ EAN ហើយក្នុងដាក់កងចាស់401ហាបច្ចុប្បន្ននៅអង្គភាពដល់7ហើយមានទាំងថ្ងៃដែលមិនមេតមកដល់មន្ទីរស.25មួយមិនជាមិនដល់ព្រីសរដូច្នេះប្រវត្តិរូបមិនមេតក៏ច្រឡំហើយចំណាយរូបថតមិនមេតក៏ប្រកាសខ្លួនក៏ច្បាស់ណាស់ Thank you. So, just to clarify, you drew the conclusion that, of course, is for the trial chamber to make, that this photograph was taken at Presor from the testimony
of this civil party. You had no other reason for making that statement yesterday. Is that correct? ជំរាបប្រសាសន៍លោកជំទាវមិនសិនមិញរូបថតនឹងខ្មៅណាស់តាមពាក្យរបស់មិត្តថ្មីខ្ញុំអត់មានបន្ថែមការកត់សម្គាល់របស់ខ្ញុំបាទទៅលើបញ្ហានេះទេក៏ប៉ុន្តែបើសិនលោកជំទាវថាត្រូវការឲ្យខ្ញុំបាទកត់សម្គាល់ខ្ញុំបាទសូមជូនជាការកត់សម្គាល់ដូចតទៅពួកអ្នកចូលមកព្រីសតទាំងប៉ុន្មានត្រូវថតដោយមិនសុំអត់មានដាក់ពាក្យផ្លាក់ទេនេះបើតាមខ្ញុំដឹងគឺមនុស្សផ្សេងទៅថត What was the practice at Prey Saw for the taking of photographs? បញ្ហាជាក់ស្ដែងយ៉ាងម៉េចខ្ញុំបានក្តាប់មិនបានទេក៏ប៉ុន្តែអ្នកដែលទទួលភារៈទៅថតនៅព្រីសរជាបុគ្គលិកម្នាក់នៃក្រុមថតរូបគឺជាបុគ្គលទី2មានលំដាប់ទី2នៅក្នុងពួកថតរូបគ្នាគេហ្នឹងបុគ្គលទី1ឈ្មោះមិត្តស្រៀងថតនៅភ្នំពេញបុគ្គលទី2ឈ្មោះមិត្តសុងចេញទៅថតនៅព្រីសរជាប់ជានិច្ចដូច្នេះការអនុវត្តថតយ៉ាងម៉េចខ្ញុំអត់ចូលជ្រឿដល់បញ្ហានោះទេសូមជម្រាបប្រសាទលោកជំទាវប៉ុណ្ណេះ Were photographs taken routinely of those detained at Prey Saw? ថតរូបថតនឹងទៅតាមទម្លាប់ឬតាមពេលវេលាជាក់លាក់ដែរឬទេដែលចំពោះអ្នកថតនៅព្រៃសរជំរាបប្រសាទលោកជំទាវអ្នកថតនេះទាំងអស់គ្នា 6-7 នាក់នេះនៅភ្នំពេញនៅខាងកើត គុកទួលស្រែគេនៅជុំគ្នាប្រធានក្រុមរបស់គេឈ្មោះមិត្តស្រៀងថតប្រចាំការនៅភ្នំពេញឯចំណែកអានឧបធានក្រុមរបស់គេទៅថតនៅព្រីសរថ្ងៃណាដែលមានគ្នាច្រើនមិត្តហោកាត់ចាត់តាំងឲ្យទៅថតម្ដងនេះសូមបញ្ជាក់ជូនប៉ុណ្ណេះ So can I conclude that not all of those detained at Prey Saw were necessarily photographed, just some of them when the photographer came from S21? Thank you. And just one last word, not to the accused. Thank you. In English, I would prefer the word mugshot not to be used in this context. Thank you.
chơi dạ về nhà đồng ca xu đánh đáo hay để xong đã bằng hai nhà rụt thọ đi tờ lục trong đánh đáo đường ấy tới lục miền về xàm sập miền nút làm nạp cả đánh đáo chập về pin đi tờ và xong ở con lục bạch thiến nhóm ăn miên sầm núa tại tông tại năng rụp thọt này tế hay chùm rệp xua lục sợi trên mét một tay tôi là cá đội vào rụp thọt đang tranh bình sầm chơi một to tiền và ở con cá pi mà sờ mấy lục sợi bàn này dễ thả nó không còn pol còn buôn rồi hà sấp này còn pol tị bay đại lục sậy thưa cá nó bà sơn chỉ miên trong số lục sậy thà ta nó không còn pol buôn rồi hà sấp đại lục sậy thưa cá nó bà sơn chỉ miên này na môi vừa khó ta kì chập bình chun tao nào đại lục sậy đằng thế Chà, nhóm xong dùm rịp thả nâng nâng ăn phía bà bà nâng khiêm nâng nâng chá nâng bà bùn rôi chật bà mùi rô hô đá chật bà phà bà sân dùm mên mân rì nà mân nha thư khó khó chôn nâng ca nâng dây sday đồ chìa nâng dây sday chú mùi bà rọc cái đây rư gà nâng tôi thơm cái đây để chìa chá rực mân xăm rùm bà thiên ca nâng kì hai dô tàu ọp rùm bà đoàn chì bì đoàn mình đi nuôi ăn cây prai thế khi có hai tờ rin sốt hơi mặt luôn đầm đòn chả bà con chăng ba này thà lục sợi ớt đằng thà kỳ chập bình chun từ mình tì son sóc na rồi còn mình đồ khung khang na tê chăng bên thế chả ơi niên khiếm mình ban chập rầm thà pi đã kỳ hai nữa để khóc con bản tịch mình tuổi nuôi dâu từ đặt khung khang nâng sân sốc khung khang nâng na cứ phụ nên khi mình bàn chập rầm thì chập rầm tại cả rin sốt bản năng kỳ hai tại rin sốt bà con chúng ta lục sợi đằng tết hà nơi nông con bồi bồn rồi hà đại lục sợi thưa cá nước miên còn lại khung khang đại tế cha ơi niềng khiêm mình đã đằng thế pro nơi pi đã ở mệt nari bằng bằng khiêm bắt luôn tăng bên nơi tu cô nơi chùa chùa va nơi cái lô lê bồ mui pi đã niềng khiêm đằng thả mặt nâng ký ở dương su ký tới ký thả ở miền vô tự khum kia miền dây thả bịa khum khèng thì cha đôi khiêm dây bị môn mỏi thả miền tự bịa hai vô tự ở rôm nâng tự rin sâu bên nằng hay nâng cái lên con buồn cũng cầm để đằng thả miền mình ti khom khang miền cái lên sầm rập vô từ vô nè để thui kho từ ao prum hay đã khom khang tê chả ở đây miền đằng ở đây bán đằng tê chả bà ông tuấn dây mà đo pê cái lên để kê chập lục sợi đã làn lục sợi đằng tê thả làn nó chỉ làn rồi bỏ ông gặp hiệp ná hay miền ấy sầm co tê chả nên pi để kí chậm nên khiêm đã lan pi cái lèn khèn sờ cái lô lấy bùi mò đặng đào tiệp bằng vân nơi biển chư chư vá cứ khiêm ăn miên bàn chập rầm mưa lan mưa ấy té té lan nương bùa chì bùa sậy hơi lan bờ sân chì lan nếp lan nương sầm rập đực tượp mà hơi lan nương lan bờ pu nơi ri khiêm chơi nơi hai lan à xê xê cong đầm bà con nơi pê đa kê bình chun lục sợi trên pi mình ti khung khang môi nu hay kê bình chun lục sợi tờ prai sò
ើគេមានប្រាប់លោកស្រីថាមូលហេតុអីទេហើយលោកស្រីដឹងទេថាអ្នកណាជាអ្នកសម្រេចបញ្ជូនលោកស្រីទៅនឹងចាអើយនៅពេលដែលគេបញ្ជូនខ្ញុំពីមន្ទីរឃុំឃាំងទៅព្រៃសរខ្ញុំនឹងខ្ញុំក៏មិនបានដឹងថាជាព្រៃសរដែរហើយអ្នកដែលគេបញ្ជូនក៏គេអត់មាននិយាយអីទាំងអស់ពេលដែលគេហៅពួកនឹងខ្ញុំទាំង3នាក់ដាក់ឡានទៅគេចងយើងយ៉ាងតឹងហើយគេចងភ្នែកបិទទៀតពួកយើងទាំងអស់គ្នាគ្មាននរណាមានសិទ្ធិនិយាយស្ដីអីទាំងអស់ពេលដល់កន្លែងហើយបានឡានគេឈប់ហើយគេហៅអឺមានបងស្រីអ្នករត់មកទទួលទីនោះពួកខ្ញុំក៏មិនគេអត់មានសួរនាំថាយើងគេទុកយើងអស់នឹងហ្នឹងក៏គេអត់មាននិយាយដែរចាគឺគ្រាន់តែប្រាប់ថាមកទទួលយកនារី3នាក់នេះទៅខ្ញុំលឺគេនិយាយអញ្ចឹងចាបាទអរគុណនៅក្នុងពាក្យបណ្ដឹងរបស់លោកស្រីលោកស្រីបានរៀបរាប់ថាតកតងទៅនឹងការដកសំណាបគេដាក់ផែនការឲ្យធ្វើមួយព្រឹកឲ្យបាន2ស្លឹកក្នុងម្នាក់ចំណាយឯស្ទូងវិញគឺក្នុងមួយថ្ងៃត្រូវស្ទូងឲ្យបាន1ហិកតាហើយឲ្យមានក្រឡាឈើត្រង់ផងសំណួរសួរថាតើនរណាជាអ្នកដាក់ផែនការនេះលោកស្រីដឹងទេហើយតើលោកស្រីមានដឹងទេថានៅកងផ្សេងក្រៅពីកង17របស់លោកស្រីនោះតើគេមានដាក់ផែនការបែបនេះដែរទេចាតាមការតាមដែលខ្ញុំរស់នៅនៅក្នុងកង17ហ្នឹងជាផែនការទូទៅនៅក្នុងកង16កង17ផែនការដូចគ្នាស្ទូងឲ្យមានកន្លែងឈឺត្រង់ហើយបើដកស្នាមទេអុយពួកយើងទៅដល់ម៉ោង4ហ្នឹងគេឲ្យយើងដកខឹងមកព្រឹកពីម៉ោង4ដល់ម៉ោង11ថ្ងៃត្រង់ឲ្យបាន2ស្លឹកផែនការដូចគ្នាតែគឺជាប្រធានកងទេអ្នកដាក់ប្រាប់ពួកខ្ញុំតែបើនៅណាដាក់ទៅលើទៀតខ្ញុំអត់ដឹងទេគឺយើងទទួលពីបញ្ជាប្រធានក្រុមប្រធានកងមកចាបាទអរគុណនៅពេលដែលគេបង្ខំលោកស្រីឲ្យធ្វើការខ្លាំងហើយពេលមួយនោះលោកស្រីបានសន្លប់តើមានគេនាំលោកស្រីទៅសង្គ្រោះអីទេពេលនោះចាគ្មានទេពេលនោះដូចខ្ញុំនិយាយបាទជាមួយលោកប្រធានខាងដើមហើយថាអើយនៅក្នុងកន្លែងខ្ញុំគ្មានថ្នាំជាបាលគ្មានកន្លែងមើលថែផ្នែកខាងសុខភាពទេគឺយើងពេលណាដែលពេលយើងធ្វើការហត់ហេពេកហើយភ័យខ្លាចពេលនោះអារម្មណ៍យើងមានការភ័យខ្លាចឯខ្លះទៅជាកៀងបែកដូងខ្លះទៅជាសម្លាប់គឺនិយាយរួមទៅនៅក្នុងកងរបស់ខ្ញុំ17ចង់គ្រប់គ្នាតែម៉ងមិនមានថាជារូបខ្ញុំទេចង់គ្រប់គ្នាទាំងអស់អរគុណអញ្ចឹងមានន័យថានៅទីនោះគ្មានគ្រូពេទ្យប្រចាំសម្រាប់មើលអ្នកជំងឺអីទេអញ្ចឹងណាអឺតើនៅព្រៃសរនោះតើមានលោកស្រីត្រូវបានគេនាំយកទៅសួរចម្លើយឬក៏ធ្វើទរណកម្មដូចនៅកន្លែងឃុំឃាំងមុនដែរទេចាអត់មានអ្នកណាគេហៅយើងទៅសួរចម្លើយទីទេទៅដល់កន្លែងកង17ហ្នឹងគឺមានតែផែនការធ្វើការងារបើថាផែនការដាក់ឲ្យស្ទូងក្នុងមួយថ្ងៃក្នុង10នាក់ទៅ15នាក់ឲ្យបានមហិតាគឺឲ្យបានមហិតាតែម្ងហើយបើថាធ្វើអីគឺដឹងធ្វើនោះតែបើហៅស៊ូចម្លើយអត់មានទៀតទេបាទអរគុណនៅក្នុងកងរបស់លោកស្រីតើលោកស្រីធ្លាប់ដែរបាននិយាយគ្នាជាមួយអ្នកផ្សេងទៀតថាមូលហេតុអីបានជាគេចាប់ខ្លួនមកកាន់កន្លែងនោះដែរទេលោកស្រីដែរធ្លាប់សួរគ្នាទេចាអើយនឹងខ្ញុំធ្លាប់សួរគេដែរអើយព្រោះនាងខ្ញុំកាលនៅក្មេងហ្នឹងប៉ិនលប៉លពោតខ្លាំងដែរនឹងតែពីដល់ទៅស៊ូទៅមាននារីហ្នឹងគេរៀងអាយុច្រើននាងខ្ញុំគេថាមិត្តឯងកំសូវនិយាយច្រើនកំស៊ូនាំច្រើនពេកកាលណាយើងចង់ដឹងរឿងច្រើន
ຍັດບັດຄູນព្រោះយើងឃើញស្រាប់ហើយປີថ្ងៃម្លានປີឡានចូលមកປີ៣ថ្ងៃក្រោយមកបាត់អស់ដូច្នេះរឿងនឹងយើងមិនបាច់ចង់ដឹងទេឲ្យនាំគ្នាដាំដើមគោទៅបានសុខបាទអរគុណលោកស្រីអាចជម្រាបបានទេអំពីនៅទាំងនៅកន្លែងឃុំឃាំងមុននោះហើយនឹងនៅព្រៃសតើលោកស្រីធ្លាប់ឃើញមនុស្ស slap ដោយសារជំងឺឬក៏ដោយសារទីរនកម្មអីដែរទេចានៅក្នុងមន្ទីរឃុំឃាំងខ្ញុំមិនដែលបានឃើញអ្នកណាឲ្យរងគ្រោះដល់ស្លាប់ទេហើយរហូតមកដល់នៅកងដល់7ក៏មិនដែលបានឃើញអ្នកណាស្លាប់ដោយសារនៅរងគ្រោះការបង្ខិតបង្ខំធ្វើការងារដែរ តែបើឃើញសំឡាប់ហើយពួកបងនឹងគេយកមកទុកដាក់តែក្រោយមកទៀតពួកមិត្តទាំងអស់នោះបាត់ខ្លួនរហូតអត់ដែលឃើញមុខរហូតចាអរគុណតើលោកស្រីដឹងទេថាអ្នកណាជាអ្នកគ្រប់គ្រងធំជាងគេនៅប្រៃសរនោះ នឹងខ្ញុំដែលដឹងទេគឺស្គាល់មួយតែប្រធានកងនៅគ្រប់គ្រងខ្ញុំផ្ទាល់នឹងស្គាល់តែឈ្មោះបងញ៉ហើយនឹងបងអាងដែលគាត់ជាមីកងរបស់យើងនៅក្នុងកងដល់7ហ្នឹងចាបាទអរគុណលោកធានខ្ញុំអត់មានសំណួរទៅលើដើមម្ដងរដ្ឋវេនេះទីនេះទៀតទេប៉ុន្តែសូមអនុញ្ញាតពីលោកប្រធានដើម្បីសួរសំណួរមួយឬក៏ច្រើនបើសិនជាមានពាក់ព័ន្ធទៅជូនចប់ចោត អនុញ្ញាតជនទីប្រយោជន៍គឺស្ដាប់នៅសំណួររបស់តំណាងសហប្រញ្ញាហើយឆ្លើយតបនឹងសំណួរអរគុណលោកធានតាមការបញ្ជាក់របស់លោកស្រីជិនមេតម្សិលមិញគាត់ថាគាត់បានឃើញរូបថតរបស់គាត់នៅបិទនៅសារមន្ទីរទួលស្លែងហើយ រូបថតនោះអត់មានលេខសម្គាល់អ្វីទេអញ្ចឹងតើលោកជួលយ៉ាងណាដែរចំពោះបញ្ហានេះជំរាបប្រសាសន៍លោកព្រះអញ្ញារូបថតហើយនឹងប្រវត្តិរូបសង្ខេបខ្ញុំសូមវិភាគជូនទាំងពីរនេះទន្ទឹមគ្នា រូបថតទៅថតមនុស្សនៅឯព្រីសតែយកមកប្រិតនៅភ្នំពេញហើយអត់រក្សាទុកនៅព្រីសតទេគឺរក្សាទុកនៅភ្នំពេញប្រវត្តិរូបសង្ខេបដែលមិនហ៊ុយក៏ធ្វើហើយដែលយើងមានរាល់ថ្ងៃនេះដែលយើងមកប្រើពេលនេះក៏ធ្វើនៅព្រីសតែយើងមកតម្កល់ទុកនៅភ្នំពេញមានលេខ TSL ហ្នឹងជាធោះតាំងស្រាប់ដូច្នេះអត់ទៅប្រមូលយកពីព្រីសតទេប្រមូលនៅភ្នំពេញនេះខ្ញុំសូមបញ្ជាក់ជូនប៉ុណ្ណេះ បាទអរគុណលោកធានខ្ញុំអស់សំណួរហើយជើញសហប្រញ្ញាអន្តរជាតិមីក្រូទេដែលអត់បើក Mrs. Chin Meth, you gave a victim information form when you were registered as a civil party, and that is on the case file, and I'd request my colleague to project it for your convenience. It is in Khmer ERN number 0028-1156 to 0028-1162. Can the court officer project it on the projector, please? ខ្ញុំសូមឯកសារនេះលើកញ្ចក់អេក្រង់ទូរទស្សន៍
បាទបើកបានមីក្រូអត់បានបកប្រែទេត្រាប់អត់បានមិនសូមថាបរិញ្ញានិយាយបានយឺតជាងនឹងបន្តិចដើម្បីមានការបកប្រែបានណាហើយនិយាយកុំភ្លេចបើកបានមីក្រូអញ្ចឹងពេលវេលាអាចអស់ដោយសារអត់បើកបានមីក្រូនឹងចិត្តអស់ហើយម៉ោង All right. Should I ask this only question, Your Honor, to finish my questioning, or I can rest if Your Honor permits. Can you see this document on the screen and identify that you read this document and signed on it? Can this, let me scroll down to the last page, please. This was a statement that you made to Center for Social Development, as a result of which you were registered as a civil party. And you were read this document before you signed this, and you believe that the contents of this document are true to your knowledge. Your Honor, I have no further questions except for a request to the chamber that this be taken in evidence. Your Honor, I understood that my time was over. That's why I sat. Mrs. Chin Meth, my next question to you is, in this document that you just saw, you mentioned that on the second day you realized that you were in Tuol's slang. Can you elaborate on that? នឹងខ្ញុំបានដឹងថានឹងខ្ញុំនៅក្នុងទូស្លែងគឺនឹងខ្ញុំមិនដឹងថាការដែលគេចាប់នឹងខ្ញុំយកទៅឃុំនឹងទូស្លែងនឹងខ្ញុំអស់ស្គាល់ទេតែដឹងនឹងគឺដឹងនៅពេលដែលខាងមជ្ឈមណ្ឌលអភិវឌ្ឍសង្គមនឹងគេយកឯកសារទាំងអស់នេះហើយនឹងរូបថតផ្ទាល់គេបានជូនខ្ញុំមើលរូបថតផ្ទាល់ទៅបានខ្ញុំដឹងខ្លួនថានឹងខ្ញុំបានចូលគុកមន្ទីរឃុំឃាំងមែនតែមន្ទីរឃុំឃាំងនេះមិនដឹងជាកន្លែងណាទេតែនឹងខ្ញុ
And also in this document you state that you realize that Doik was the director of this prison. This was on page 4 of this document. Cha nhâm ban đằng nâng cư mình miền khiêm school một ta được nâng đòi tơ có bàn khơi bàn school nhưng mình đại school cướp té té ơi chua mệt mườn nâng đại cướp bàn cho không cho mùi khiêm nâng cướp nơi sọc stone nơi sọc stone cướp nơi đào cướp thợ đào nơi đào bảo vui tiêm bàng cái này cướp thà ơi
tại đục nướng thượp nơi sọc cho mùi cướp thấy cướp bàn cướp cho bà hơi ở lời nướng cướp bà mà cằn cặp nơi cái lên cướp thui chỉ mi sòn thật sọc nơi ở mình ti tua sàn nưng tại dương đằng nướng đằng đại phụ nhầm tại nơi nơi prey sò hay tiền cả để làm ti khung khang dương ở bàn gì kia vậy từng à hơi kí su nhầm thả tơ nữa cướp tại đục tế nhầm thả nhầm ở đây cướp một cướp tế tại lưu tại chung mùa tặng bình nơi khang ăn gặp hiệp mà. In the same document, you mentioned that you were tortured, starved, and exposed to sun and rain. Can you elaborate how you were exposed to sun and rain? Khi bàn hai dư có chân bị bật tục hơi ở tay khi ăn miếng bậc nịch bậc mục dương tế khi tròn trượt dương hồ thấy khi miền khi quy xoan khàng khi ở dương chô hàng cái này khi quy đăng thì mà lúc đăng cái này dương ạ đăng tế bởi mượt khử tế nên khi em chô thì dương ạ bè chìa bì mong chìa đăng tế bởi bì chô dư dư tới dương dương nâng đùa lên ngất mục đùa bì nó hơi อารมณ์เนี่ยខ្ញុំនឹងចេះតែភ័យខ្លាចថាតើគេធ្វើឲ្យគេឲ្យយើងឈរនេះគឺឈរដើម្បីអ្វីឬមួយក៏នៅក្នុងចិត្តថាគេឲ្យយើងឈរដើម្បីអ្វីខ្ញុំនឹងឃើញថាប្រហែលជាគេឲ្យយើងឈរដោយមិនមានដាក់ច្បាប់មិនមានដាក់អ្វីទាំងអស់ប្រហែលគេថាឲ្យបើសិនជាយើងរត់គេនឹងបាញ់បំបាក់ជើងឬគេបាញ់សម្លាប់ចោលអានឹងក្នុងអារម្មណ៍របស់នាងខ្ញុំតែក្រោយមកទីនាងខ្ញុំបានដួលស្រឹបទៅ And your honor is my last question. Yesterday you told this court that when your friends, your co-detainees went to take a bath and came back, they said you should not go to take a bath, you should rather die and not go there. What, according to you, may have been the reason why they told you this? តាលោកស្រីដឹងទេតាមដែលលោកស្រីនឹងហេតុអ្វីតាមមូលហេតុអ្វីបានជាអ្នកជាប់គុំជាមួយលោកស្រីនិយាយប្រាប់លោកស្រីដូចនេះចាអើយនៅពេលដែលគេយកមិត្តមឺនទៅឲ្យមួយទឹកហើយពេលដែលមិត្តមឺនក៏ត្រឡប់មកវិញគាត់ក៏ដូចមានអារម្មណ៍ថាយំហើយមានអារម្មណ៍ដូចឈឺចាំ ហើយនាងខ្ញុំក៏បានចេះតែលួចមើលទៅថាវាយ៉ាងម៉េចឯងចាញ់ទៅមួយទឹកស្រួលខ្លួនទេវាគវីក្បាលហើយវាថាអើយអញប្រាប់ហើយបើសិនជាសន្តិសុខនឹងហៅឯងឲ្យទៅមួយទឹកមិនបាច់ទៅទេទោះបីរីអាចរៀននោមដាក់មិនក៏មិនបាច់ទៅទេសុខចិត្តនៅស្អីនឹងខ្លួននឹងដល់ពេលនោះខ្ញុំក៏មានចាប់អារម្មណ៍ថាយ៉ាងម៉េចទេនឹងឃើញមួយខ្លាចថា ចាអរហេតុអ្វីបានទីគេឲ្យទៅមួយទឹកសម្អាតខ្លួនក៏មកធំខ្លិនហើយឯងបែរជាយំវិញតែរឿងផ្សេងទីនាងខ្ញុំមិនបានចាប់អារម្មណ៍ទេចាហើយវាក៏អត់មាននិយាយរឿងអីប្រាប់យើងទាំងអស់រហូតដល់ទៅនៅព្រៃសដេកជាមួយគ្នាពីរយប់វាអត់មាននិយាយទាំងអស់រហូតដល់វាបាត់ខ្លួនទៀតចា Your Honours, I have no further questions. Thank you. Trai khang sa tu bong vai rup phiep tau che prok dai lang veng. To ta ni dal vetika nei vetavi ka pie kdai. An vetavi neak damnang dam rang dam ni phai che krom 3 som anchueng. Hai lok ngei ampi lak khan nei ka suor ni phong vo តើលោកធ្វើដូចជាម្សិលមិញបានន័យថាលោកចំណាយពេលវេលាជាច្រើននៅក្នុងការសួរឬក៏សួរតាមការកំណត់របស់អង្គយមរះបាទជំរាបប្រសាសន៍លោកប្រធានលោកលោកស្រីចៅក្រមគឺមេធាវីក្រុម 3 គឺនឹងផ្ដើមសំណួរដូចការពីម្សិលមិញដែរគឺចំណាយពេល មួយ ចំនួនសម្រាប់ការតាំងសំណួរទៅកាន់ជនរងគ្រោះលោកស្រីជិនមេត ហើយការចាប់ដើមការតាំងសំណួរនេះគឺចាប់ផ្ដើមដោយសហមេធាវីបរទេសគឺលោកស្រីម៉ាទីនយ៉ាកាំងបន្ទាប់មកគឺរូបខ្ញុំបាទហើយម៉ោងដែលសេសសល់នឹងទុកឲ្យ
មេធាវីដាមនងរតវេនីក្រុមផ្សេងទៀតបាទសូមអរគុណលោកប្រធាន Bonjour, Monsieur le Président. Bonjour, Mesdames et Messieurs les juges. Bonjour, Madame Chinette. Je vais essayer de poser mes questions dans le sens biographique de votre vie pour essayer de que ça soit plus facile. Est-ce que tout d'abord, vous pouvez nous expliquer pourquoi, avant d'être chez Khmer Rouge, vous viviez à la campagne? លោកស្រីរស់នៅក្នុងជនបទមុនពេលដែលចូលរួមធ្វើកងទ័ពខ្មែរក្រហមនោះចាលោកស្រីមេធាវីមុនដែលពេលចូលរើឲ្យកងទ័ពបដិវត្តន៍នឹងខ្ញុំរស់នៅជាមួយជីដូនហើយនឹងឪពុកមីម្ដាយមីងនឹងខ្ញុំនៅក្នុងភូមិចលុះសកាត់ទូក្រឿននឹងគាត់មើលថែខ្ញុំដោយសារមានការផ្ដាល់ជាសម្ភារៈប្រកាសមកចិញ្ចឹមខ្ញុំឲ្យ ឪពុក ម្ដាយ ខ្ញុំ ជីដូនខ្ញុំនឹងគាត់បានគាត់ផ្គង់ឲ្យ ខ្ញុំ រៀន សូត្រ ខ្ញុំ បាន ខិតខំ រៀន សូត្រ ហើយ មើល គូ មើល ក្បី នៅ នឹង បង ប្អូន នឹង ជីដូន នឹង តែ ក្រោយ ដែល ឆ្នាំ 1970 គេ ទម្លាក់ សម្ដេច សី អនុ ទៅ ពូ នឹង ខ្ញុំ លែង បាន ឈប់ អត់ បាន រៀន បន្ត ទៀត ទេ ហើយ ក៏ រស់ នៅ ក្នុង ភូមិ ធម្មតា ដល់ ក្រោយ មក ទៀត នៅ ឆ្នាំ 1974 នឹង នៅ ក្នុង មូល ឋាន របស់ ខ្ញុំ ឈ្មោះ បង ដែន គាត់បានដើរប្រមូលកងយុវជនក្រុមនារីយុវជននៅក្នុងភូមិនឹងខ្ញុំបន្តទៅជារៀងរាល់ខែឲ្យចូលធ្វើការខ្លះធ្វើទៅខាងមន្ទីរខ្លះទៅខាងក្រសួងដល់ពេលប៉ះក្រុមនឹងខ្ញុំក្រោយគេ20នាក់ហ្នឹងគេបញ្ជូនខ្ញុំឲ្យមកធ្វើជាកងទ័ពនារីវិញមកនៅឈរជើងនៅខេត្តកំពង់ចាមស្រុកជើងព្រៃចាមេធាវី Pourquoi, lorsque vous étiez jeune, vous n'étiez pas avec votre mère et que faisait exactement votre père comme activité professionnelle? តាំងធំនឹងក្តីឡើងគាត់រៀនរហូតដល់ឲ្យជីតាខាងឪពុកខ្ញុំម្ដាយខាងអូនម្ដាយគាត់ឪពុកគាត់នឹងលូអស់គេក៏គូក្បីដីស្រែនឹងដើម្បីឲ្យគាត់ខំរៀនអត់មានចំណេះហើយនឹងបានធ្វើការពេលដែលឪពុកខ្ញុំបានធ្វើជាបលិសហើយជីដូនជីតាខាងឪពុកខ្ញុំនឹងគាត់បានលូអស់គេខាងគាត់ đâm bay ở cướp bàn miền xã bịa hay là hốt đã cướp bàn phơi cà là hốt bàn mà đài khi ông thấy khi ông tăng bị cà mới nhưng mà đây sửa mục ở phục khi ông giang mạch tiền nhưng sửa lại tam rút thọ tê cha Et votre mère? Mẹ thưa vì sợ gắng cho mặt đài lục sợi vĩnh đội định đài. Monsieur le Président, peut-être peut-on suspendre l'audience quelques minutes pour permettre à Mme Chinmet de retrouver son calme. អនុញ្ញាតឲ្យលោកស្រីឈិនមេតឲ្យគាត់គ្រប់គ្រងឬក៏ថាមានអារម្មណ៍ស្ងប់បន្តិចបាទលោកស្រីឈិនមេតឥឡូវនឹងត្រូវការសម្រាកឬក៏អាចបន្ត
ពាក់ព័ន្ធនឹងសំណួរដែល Merci, M. le Président. La question préalable que j'ai posée était juste pour la question suivante, qui a malgré tout une importance pour la compréhension de la suite des choses, et qui était celle-ci. Est-ce que Mme Chin Meth avait rejoint les Khmers Rouges volontairement ou non, et dans quelles conditions elle avait rejoint les Khmer Rouges? C'est la seule question que je poserai sur sa jeunesse. ជាលើកទី2ការដែលគេប្រមូលលើកទី1នាងខ្ញុំមានគ្នាប្រាំនាក់គេប្រមូលពូនាងខ្ញុំនឹងឲ្យធ្វើជានារីបដិវត្តន៍នឹងហើយគេបាននាំយើងមកដាក់ភូមិរិយភូមិរិយនឹងសិតជាជនជាតិគួយទាំងអស់ហើយគេឲ្យពួកខ្ញុំមកនៅនឹងពួកខ្ញុំរស់នៅបាន 3 យប់បងប្អូនទាំង 5នាក់ស្រីទាំងអស់គ្នាតែពេលនោះពួកយើងទាំងអស់គ្នាមិនទាន់គ្រប់ការទេចា៎ហើយរស់នៅ ដោយអត់មានភាពកក់ក្តៅពីអ្នកដែលគ្រប់គ្រងមើលថែពូនឹងខ្ញុំក៏បានរត់នឹងគ្នារត់នៅពេលយប់រត់មកផ្ទះវិញហើយពេលនោះជីដូនជីតាម្ដាយមីងខ្ញុំនឹងឪពុកម្ដាយមិត្តរីទាំងអស់គ្នានឹងបានទទួលកូនដោយរីករាយពីដែលឃើញកូនមកវិញតែជាលើកទី2ដល់លើកទី2នឹងពូមូលដ្ឋានដូចបងដែនបងសែមីនឹងគាត់ជាមូលដ្ឋាននៅក្នុងភូមិនឹងគាត់ធ្វើការតាំងតែងយ៉ាងខ្លាំងក៏ថា ជាលើកទី2បើសិនជាមិនរីអែងហ៊ានត្រឡប់មកវិញទេគេនឹងគេមិនដឹងថាយើងយកយើងទៅណាទេគេថានឹងយកទៅដាក់កន្លែងផ្សេងពេលនោះពូនឹងខ្ញុំគេបានបញ្ជូនមកដល់សាលាផ្សៃជូនដល់សាលាផ្សៃហើយក៏បញ្ជូនពូនឹងខ្ញុំមកភូមិស្រុកជើងព្រៃខេត្តកំពង់ចាមនឹងចាគឺមិនមានដោយស្ម័គ្រចិត្តទេគឺដោយការភ័យខ្លាចផង Merci, M. le Président. En fait, je souhaitais que Mme Chenet réévoque devant vous le fait que lorsqu'elle a été enrôlée chez Khmer Rouge, comme elle nous l'a raconté de manière précise, c'est parce qu'elle n'avait pas eu le choix et que les Khmer Rouges étaient venus dans son village recruter, entre guillemets, de force un certain nombre de jeunes. J'aimerais qu'elle nous confirme ce point sur son entrée à l'origine dans le mouvement Khmer Rouge. ប្រភពដំបងដែលគាត់ចូលរួមក្នុងកងតោកផ្នែកក្រហមនោះចាលោកស្រីធីវីនៅពេលដែលខ្ញុំបានចូលនៅក្នុងកងនារីពេញសិទ្ធហើយឈរជើងនៅស្រុកជើងព្រៃនឹងពួកយើងគេឲ្យហាត់ដំបងហាត់លូនហាត់ក្រាប
hát nông mùi thang ấy ở chè mùi bạch chè luôn chè crab hơi còi bay thang ấy còi máu kì ôi dương hát riêng đọc cặp lương đọc cặp lương liền cặp lương nâng chè đạ chè đọ chè đạ chè đọ cặp lương a ca hơi kì ôi riêng đọc mìn riêng đọc mìn nâng phúc châm ọt sơ chè tê bộ khá hơi riêng cục cặp bày riêng chè bạch ở thằng nông che liền che đỏ vì xe cứ che đỏ thằng che liền cái phượng mà ôi sầm khăn một phần hơi mùi tiên ở rin bánh cái phượng bánh cái phượng bánh a ca cái phượng e kênh cái phượng rê và đê á bằng lau kín nâng hơi hốt đỏ cái phượng bề xài sấp bề xài mũi xài pi hốt đỏ cái phượng đi cà chặt trầm nước pe đè rin che chạm bây giờ pi bay khè kì ôi dương hạt hát bánh đôi bờ xa bằng cầm lăng nari tiếng ảnh nữ tờ nari nà đề miền xa mặt phiếp kì mọc bánh cứ kì bụ dự khiếm mặt đăng thà kì miền vầy xung đâm bay bánh cực nữ tờ giang nà tế khách bụ nâng khiếm chè miền phây miền ca phây khách nơi ca bánh nâng bánh nó dựa bì mùi màu ngồi dương riêng bánh nâng khiếm bánh tầm bốn cực lưng bê xe xếp bê xe mùi nâng ắt miền tây hà ấy từng à, tại đáp bị bệnh đề ca chết pram nưng ở niềm khiêm miền đời tham miền cả stia từ ắt ruột đời kề sen tiên bệnh ắt bay cườm chị cái đà thì chị niềm khiêm bay hơi hô chiêm mà bàn đằng mi càng thả niềm khiêm sồi đối chân ấy kỳ đó khiêm này cầm sen này kháng đặc chân chun ắt ở riêng ta kháng cầm bàn tiếng cứ đặt kinh chun cướp kinh chun cướp chun bài từ smart phum hay pe đè ở du chun ở smart phum miền cà ở miền bù bạn trường bạn đây từ cướp ấy dương nâng xe màu đạn nơi vật ở nơi pet trường chinook nằm ti pet trường chinook trà lực mệt vì mình đang tiếp sầm nú su vẽ quan ông hết để cho bạc căn lời chun chập cháo cứ ông hết vẽ quan thì mình đang so một phầy mũi miền mình chạm mình đồ phồng bính hai nắng bơi sò nơi khôn ông yết đạt ca đại dương sạm na ca ní cứ chập pi ngày thì đập bầm bơ khai mít sa chật tập rắm lâu đằng ngày thì bầm mũi khai mệt cà ra chăn làm chật tập bầm buồn đại lai ông hai đẹp vẹn quan chỉ mồi nâng đam mình đang đập vào vị ní ní cứ chập pi ngày thì đập khai đập chăn làm chật tập bầm bơ đại quạt tây ban chập khốn bình chun từ đại quạt àng tham mình chấp bát lo từ cái này không khốn đập rắm thằng ngày rồi hai bình chun từ bơi sò hốt đọc gọt bàn tự đàm bật lại nơi sáng hay nâng ngày rụp đọc bầm bầm mẹ cả rá chân nằm bọn mấy chân tự bầm buồn nê chìa ca rụm lực trong cơ rối. Oui, monsieur le président, merci. Excusez-moi pour ces questions qui permettaient de resituer le contexte de l'intégration de madame Chimen dans le mouvement Khmer Rouge. Nous allons aborder la période du centre de détention. Elle a conservé aujourd'hui des traces sur les bras et sur les chevilles. Est-ce qu'elle peut dire à quel instrument de torture elle pense que ces traces sont dues? Trong này ốp bà co đây cái thuốc tự nhiên cầm lưu riêng cài những khiêm những cư những khiêm mưu mình khơi tề luôn những khiêm ban chỉ riêng cho bà kháng đờm hơi thả nửa pi đây cái chạm này bật là hôn những khiêm ban sẵn than những chặt thả ơi para hai chia nữa để chọn khiêm bật này khiêm mình nói khơi những hai chia nữa để nơi cho mũi khiêm thập cơ khiêm gầm đằng anh những chia cá sẵn than mà khiêm hơi ai sắm được đây cái thuốc những ca cái phu vay lư khuôn lư pran nữa khiêm chạm bàn tháp phải chỉ cua bàn bờ sân giặc xe tay vén về lư chuyết chuyết tay cua bàn nó về lư đặt đập đập hơi mùi tiết chướng mình đang chỉ kia chạm nông đang cam rồi mùi kia chạm nông ấy thì bàn chỉ chướng khiêm miền nam bắc sạ sầm hơi kháng chướng một kháng để miền chườm sầm chườm nó kia vay kia ắt chạm thế cứ kia vay mình đang tiền nhuôm đang tiền đồng bằng thì kia vay lần chọn bệt sài chứ จ้าเอ้ยมันบ้านมื้อคืนถ้าสัมภาระนั้นจะเอาไว้คลาสเด้อจ้า
nous a dit que lorsqu'elle était revenue dans sa cellule après cet interrogatoire où elle soignait, ses amis l'avaient aidée, l'une de ses amies l'avait aidée à se soigner avec son krama. Est-ce qu'elle lui a dit pourquoi elle saignait? ចាលោកស្រីមេធាវីនៅពេលនោះគឺមានហូឈាមព្រោះណែពេលដែលគេធ្វើទរណកម្មជ្រុះហើយគេឲ្យយើងចូលក្នុងបន្ទប់គេអត់ចង់ភ្នែកយើងទេគឺចង់ភ្នែកចិត្តតែរយៈពេល 3 ថ្ងៃតែក្រោយមកទៀតគឺគេស្រាយភ្នែកយើងហើយចូលក្នុងបន្ទប់គេស្រាយភ្នែកហើយគេបិទទ្វារចាក់ដាក់សោហងក្រោយទៅអឺខាងក្រៅចិត្តទៅហើយពួកនាងខ្ញុំដែលនៅក្នុងនោះមិត្តមឿននឹងគាត់ឃើញជើងខ្ញុំហូឈាមខ្ញុំអត់បានចារំទេភ័យខ្លាចពេកព្រោះយើងទៅតក់
ខ្ញុំបានទៅឈឺទេខ្ញុំយំផងអីផងទៅថាយើងបានអីរុំចែកឯងទៅខ្ញុំការដែលលីស្រូវនឹងឃ្លាំងនឹងអើយមានក្រមាហើយខ្ញុំស្លៀកខោពីរជាន់ព្រោះលីស្រូវខ្លាច់ស្គីបខ្ញុំស្លៀកពីរជាន់ដល់នឹងខ្ញុំមានក្រមាហើយមានបានយកក្រមានឹងហែកចងរុំជើងឲ្យខ្ញុំទៅចា Est-ce qu'elle a vu ses amis dans la cellule partir également, être en nez avec un bandeau? ខ្ញុំតើអ្នកដែលជាប់ឃុំជាមួយលោកស្រីនោះត្រូវបានគេយកចេញដោយមានចងមុខដើម្បីទៅកន្លែងណាដែលឬទេចាអ្នកដែលនៅឃុំជាមួយខ្ញុំមានមិត្តមួយម្យ៉ាងបីអ្នកទាំងគ្រូខ្ញុំនឹងពេលដែលសន្តិសុខគេហៅ គេចូលទៅគេហៅយើងមកហើយគេចង់មុខស្រែកស្រែកដូចគ្នាហ្មងហើយគេបន្តចេញមកតែបើគេយកទៅណាទៀតយើងអត់ដឹងទេតែអរិយភ័យជាមិនដល់មួយម៉ោងទេគេនាំមកវិញពេលនោះមិត្តយើងទាំងអស់គ្នារៀងកាយរៀងត្រុតត្រោមហើយមុខទឹកមុខគឺភ័យខ្លាចដូចគ្នាដែលពួកខ្ញុំបានទទួលរងគ្រោះដូចគ្នាមើលទៅការធ្វើរងតរិនកម្មនឹងវាតែមួយ Est-ce qu'elle saignait également? Est-ce que le repas était différent du jour où elles étaient parties à la douche? រងការហូរឈាមឬក៏ស្នាមរបួសអីទេនៅពេលដែលគាត់ចេញទៅងូតទឹកហើយត្រឡប់មកវិញនោះចាឲ្យពេលដែលមិត្តមឿនគាត់ចេញទៅមុជទឹកហើយក៏ត្រឡប់មកវិញអញ្ចឹងពួកនាងខ្ញុំមិនបានចាប់អារម្មណ៍មើលថាមានស្នាមអ្វីទាំងអស់ព្រោះពេលនោះគឺយើងមានអារម្មណ៍ភ័យខ្លាចតែរៀងៗខ្លួនមិនបានឃើញភាពអ្វីឲ្យខុសប្លែកទេព្រោះម្នាក់ៗសិតអង្គុយត្បៀតអត់មានអង្គុយ Elle nous a dit que quand elle était dans le centre de détention, elle entendait des cris et des pleurs. Est-ce qu'elle pense que quelqu'un aurait pu être dans ce centre de détention sans entendre ses cris et ses pleurs? តែថាមានអ្នកផ្សេងត្រូវបានឃុំខ្លួននៅកន្លែងនឹងដែរទេនៅពេលដែលឮសំឡេងនឹងនោះចាពេលដែលនឹងខ្ញុំចូលទៅដល់នឹងឮនៅពេលយប់ពេលយើងដេកឮសូរសំឡេងស្រែកធ្ងោហើយយើងក៏បានសួរគ្នាថាហេជាគេចាប់អ្នកមុនៗនៅក្នុងកងរបស់យើងហេគេយកមកធ្វើទរណកម្មដូចគ្នាហ្នឹងបានទីអ្នកខ្លះឮថាធ្ងោឮដែរ มันមានយកទៅឲ្យរៀនសូត្រទេប្រហែលតែគេយកមកឃុំឃាំងយកមកដាក់គុកដូចគ្នាហ្នឹងចាពីនោះពួកខ្ញុំទាំងបីហ្នឹងមានអារម្មណ៍ហើយបានសួរគ្នាដោយខ្សឹបខ្សៀដោយខ្ញុំនិយាយមាញ់ចាថាប្រហែលជាគេយកមកដាក់គុកទេមិនមានយកឲ្យរៀនសូត្រទេចា
Est-ce que elle et ses camarades, elles ont envisagé de se suicider? Je lui posais quelques questions sur la période quand elle était à l'unité 17. Elle a dit que quand certains ne travaillaient pas assez, elles étaient battues et jusqu'à mourir. Avec quel instrument elles étaient battues? ដែលខ្ញុំបានទៅនៅក្នុងកងដល់7ដែលខ្ញុំបានឃើញផ្ទាល់គឺវាមិនដល់ស្លាប់ទេនៅពេលដែលគេប្រើឲ្យយើងអូសនឹងគល់ធ្វើធ្នាសនាពេលនោះមិត្តមឿននឹងមិត្តគៀនឹងគាត់អូសម្ខាងខ្ញុំពីរនាក់នឹងអូសម្ខាងមិត្តមឿនអឺមិត្តគៀនឹងគាត់ឈឺជើងជើងគាត់ហើមចាញ់ទឹកដោយសារទឹករូលពេលដែលយើងអូសអង្គុលនឹងបានមកជុំពីជុំ អត់អីទេដែលដល់ឡើងលើកទី3ទី4បងពីរនាក់នឹងគាត់បានដោយថាទាញនឹងព្រាត់ម្ខាងទាញអានឹមម្ខាងនឹងមកទៅដួលទាំងអស់គ្នានោះខ្ញុំម្ខាងស្ដាំនឹងដួលសកត់ពីលើគេទៅហើយពេលនោះពូដែលគាត់កាន់យាមនឹងគល់នឹងគាត់បានស្ទុះស្ទុះទៅវាយបង្គៀននឹងតែគាត់មិនវាយខាងខ្សែតីទេគាត់វាយខាងមុងវាយខាងគល់មុងមិនដឹងជាវាយចាំត្រូវទាំងណាបង្គៀនក៏ប្រកាច់ប្រកាច់នៅ ញ័រជើងញ័រដៃនឹងកន្លែងហើយពួកខ្ញុំពីនោះឃើញទិដ្ឋភាពយ៉ាងដូច្នោះខ្ញុំទាំងអស់គ្នាទាំងបីនឹងខំលូនជង្គង់ថ្វាយបង្គំតានឹងដោយសុំទូគាត់ឲ្យជួយមើលផងជ្រុលដៃជ្រុលជើងហើយពួកឲ្យជួយមើលគាត់ផងប្រហែលជាស្លាប់ហើយតែគាត់អត់មានយកចិត្តទុកដាក់មើលទេគាត់បែរជាមកដាក់យើងមួយមុំមុំនេះទៀតហើយអូបង្គានឹងដាក់មកលើភ្លឺស្រែមកតែត្រង់ស្លាប់មិនស្លាប់នឹង Enfin, avant de passer la parole à mon co-avocat cambodgien, elle nous a expliqué que son père avait fait des études et elle nous a dit qu'il était du même district que le prévenu. Est-ce qu'elle pense que le prévenu a pu connaître son père dans sa jeunesse? កើតស្រុកកំណើតនៅស្រុកកំណើតជាមួយជនជាប់ចោតតើជនជាប់ចោតអាចដឹងថាឪពុករបស់គាត់នឹងនៅក្នុងស្រុកភូមិជាមួយគ្នាដែរឬទេចានាងខ្ញុំមិនដែលដឹងថាអីពូដូចនឹងគាត់ស្គាល់ឪពុកខ្ញុំអត់ទេតែតាមការសន្និដ្ឋានរបស់នាងខ្ញុំថាធម្មតាឪពុកខ្ញុំគាត់ធ្វើប៉លីស គាត់ដល់ឈួរគ្រប់ស្រុកទាំងអស់ក្នុងមកខេត្តកំពង់ធំគឺឈួរគ្រប់ស្រុករហូតដល់ប្រវួយពីម្បាងជាអចិន្ត្រៃយ៍ដូច្នេះគឺពុទ្ធគាត់នៅខាងស្រុកនឹងតើគាត់អាចស្គាល់ឈ្មោះថាសេបជិនសេបជិននេះដែរឬទេខ្ញុំអត់ដឹងទេគ្រាន់តែក្នុងអារម្មណ៍នឹងថាប្រហែលជាអាចស្គាល់ឬមួយយ៉ាងម៉េចអត់ដឹងតែនឹងទើបតែគាត់និយាយខ្លួនគាត់ព្រោះជំនឿមកសកលគ្នាពុកខ្ញុំនឹងគាត់នោះ បាទសូមគោរពអង្គសាវនាការទាំងមូលសូមគោរពលោកប្រធានលោកលោកស្រីចៅក្រមទាំងអស់ជម្រាបសួរលោកស្រីជិនមេតខ្ញុំមានសំណួរបន្តអំពីសមិទ្ធវិអន្តរជាតិសួរទៅលោកស្រីអំពីតើលោកស្រីអាចចាំបានទេមុនពេលដែលមុនការចាប់ខ្លួនលោកស្រី
តើលោកស្រីមានទម្ងន់ឬក៏រូបរាងភិនភាកយ៉ាងដូចម្ដេចដែរអាចសម្គាល់បានទេចាមុនដល់ពេលគេចាប់ខ្លួននឹងខ្ញុំនឹងខ្ញុំនៅឯអង្គភាពចាកងពលបីរយដប់បួនរយហានឹងកងនារីនឹងខ្ញុំនឹងហូបម៉ាយលុតដំដែរលាយគល់ចេកគល់ហុងដែរតែក្នុងយើងហូបបានគ្រប់គ្រាន់ มันคลาคานประมาณเต้นในเครื่องอังกฤษหนึ่งเปลือตาซวงนึงตายันนึงก็โยจัดตุกดะหนึ่งนารีนารีแต่ผู้ชายครั้งน่ะเฮ้ยปีนึงเกิดท่าตัวใบที่หกใบเลยกวนเจกวนห้องยังไม่ได้แต่สมก็มอยดำเครียดดำมอยรึงเฮ้ยเรียงกายนึงรูปเพียบระบายเยอะรูปเรียงบ้านยังเข้มก็โดยเจนารีเซ็งเซ็งตีนึงมันเมียนกาสระจ่อเต้คือในสเพียบธรรมดาจ้า ตาอาจกัดสมกอลทาประหะประหารหรือก็จะเติมหนึ่งรูปทอดได้บานทอดได้คือในเป็นรูปทอดได้ลูกใส่บานบางหางขนมองศาสนาการจ้าคือโดยเคลียแต่กรณฑาเอ้ยในปีเดียกี่หายยิงทอดฟูฟูวัตรูปนึง ตักมุกระบอกเนียงเขียมนึงคือเมียนกาเพยคลาดโดยเฉพาะขนมรูปถอดนึงคือเมียนตักมุกเทือกจ่องคือมันรีจีเรย์แต่จ่าเพราะเมียนกาเพยคลาดปีเดียกี่หายฟื้นวัตรูกรูใช้กี่ถอดตีนแต่สัตว์เชี่ยมันนึงมุกหมดนึงประเฮลเขียนรูปถอดนึงแต่กระนั้นทานเนียงเขียมเทือกตักมุกมันเต็จโดยการเมียนเพยคลาดโดยการเพยคลาด สมกุลลูกชายลูกชายอาจบรรจับบรรทายเทียบบานเตถ่าตากลายปีเกฮาลูกชายจะทอดรูปหรือก็เฟอร์ประวัติรูปนั้นประหารเจริญะไปปนมันระหดดาวทั้งไงได้เกจับลูกชายเป็นจูนหมกคมแข็งจ่าเอ้ยในปีเด็กกี่หายยิงฟื้นวัตรรูปนั้นคือบางยันเกิด บานหายยำฟื้นประวัติรุกนั่นในขนมแค่ประมุ่ยแค่ปั่นเปิลขนมปีแค่นั่นเกิดหายใจเงียบเงียบมาทูประวัติรุกเฮ้ยถอดเฮ้ยเขี้ยมกับบานสู้ถ่าบางยันบางเองก็ถอดพองทูประวัติรุกพองเงียบเงียบนะมาทาจับครุ่นจับเฮ้ยเติมหมดบาปไปเขี้ยมกับบานเยี่ยทานใจตีนจานในขนมแค่ประมุ่ยแค่ปั่นเปิลช่ำจัดสับเปิลบาดสมองคน การไปมาสั่งไม่ลูกชายให้กระโดดจากไงนี่ลูกชายบานยี่ได้จุ่มเรียบลูกประเทียนพ่อให้นางสาปริญญาก็โดยจีเมติวีดำดังรอดเวนี้พ่อได้ท่าลูกชายบานให้นางมัดแพร่ว่าลูกชายตายแต่ปนปองเทวดาตะเคียดมาดองหายมาดองเตี้ยตายแต่เมียนกุมนัดถ้าจองสลับตาอารามเปนุ ลูกชายจับตุกท่าชีวิตบอกล้วนแล้วยูรู้หรือก็อารามลูกชายอย่างไม่ในในเปดายสถานของสถานอภิบาลนู้นจ้าการเดินเนียงเข้มตั้งใบเนื้อรู้ในจมูกเนียนั่งคือตั้งไปในขนมสมารภูมิโลดได้มายึงในกะโลเลยประมวยเล็กเปิลโลดได้ยึงเก็บกกตีน คือตักจัดแต่มวยโดยเขียนปีใดบานรวมครัวโดยเขียนนั้นเมียนจัดแต่มวยทานจังฟื้นเคียดสำหรับครูนเองโดยมันจังรู้ในปลัวชีวิตตาสู้ตั้งปีเจ็บบานกับพลึงเวียขมังรู้ดอมดอซ้ำแต่ทาบานรู้ในโดยสกสรูจุกจุ่มปุกมาได้แต่ตุยตัวเองใบเจ็ดเตยเจเนตัวเองโดยชนะยิงต่างอาคเนียนเมียนจัดโดยเขียนจังสำหรับครูนแต่กรอยได้กี่ปีจูนยังเข้มตั้งในปรีสาบาน ใบทั้งไงบัดมิดมือหนึ่งบัดยาเดี๋ยวปีปีจบใบทั้งไงบัดมิดมือหนึ่งบัดยาเตยเนียงเข้มเมียนอารามมวยถ่ามิดปีเนี่ยนั่งแพ้จีกีโยเตยสำลับหรือมวยยังไม่ประสูมีกลางกีธาโยเตยรินโซนแต่เนียงเข้มกับบานนึกคงจัดถ่าแพ้จีกีโยเตยสำลับจ่อเลยโดยฉะนั้นชีวิตตั้งใบนึงเนื้อซาแต่มวยเนียงเข้มในตำแหน่งก่อนดาวกรอยมาตีโดยเนียงเข้มบานเลิกปีมิซาไรถ่าเนียงเข้มลือกีธาสมบัติกระตูดนึงเออปุ๊กแก่น่ะ ผักตื้อหนึ่งสลับมูมือเป็ดโดยให้เนียงเข้มกับบานโยสบะกระตูดหนึ่งในวัดหาหนึ่งโยมาตรำปีเด็กกี่อายุยืนโดยจมเรียสมัยดำลงโยมาตรำผักเต
ពេលដែលផឹកទៅវាមិនស្លាប់វាទៅជាមានកម្លាំងវិញដូច្នេះមានបងស្រីមួយហ្នឹងគាត់ថាមិត្តមិត្តឯងកុំឈួតពេកជីវិតមនុស្សម្នាក់ម្នាក់មិនងាយរកបានទេគឺជីវិតយើងជាជីវិតម្នាក់ម្នាក់គឺជាការតស៊ូរបស់យើងដូច្នេះយើងកុំគិតខ្លីពេកត្រូវតែចង់រស់ទៅមុខទៀតដើម្បីអនាគតរបស់យើងក្រោយមកទៀតមកបានខ្ញុំមានចិត្តថាបើសិនជាយើងស្លាប់ក៏វាអត់ន័យដែរបើស្លាប់ដោយមានមូលហេតុ ក៏វាល្អមើលដែរតែបើស្លាប់ដោយសារសម្លាប់ខ្លួនឯងធ្វើខ្លួនឯងហ្នឹងតាមដែលចាស់ចាស់និយាយនៅក្នុងកងនារីដោយកងបងភីតែខ្ញុំស្គាល់គាត់ថាបើអ្នកណាសម្លាប់ខ្លួនឯងព្រះមិនអាចប្រោះបានពីនោះបានខ្ញុំនឹកឃើញថាលែងចង់ស្លាប់ហើយទោះបីគេប្រើទីណាត់ទីណីយ៉ាងណាក៏ខ្ញុំតាំងចិត្តថាធ្វើទៅរួចអង្គុយអត់ធ្វើហ្មងទោះគេវាយតបមិនក៏ដោយពេលដែលខ្ញុំមានកម្លាំងបានខ្ញុំធ្វើបន្តទៀតចា៎ សូមអរគុណកាវំភ្លឺរបស់លោកស្រីដែលសារពេលវេលាមានកំណត់ខ្ញុំសូមជម្រាបជូនលោកស្រីបន្តិចនៅក្នុងអង្គសាវនាការនេះក៏ដូចជាលើកមុនដែរលោកស្រីអាចលើកសំណូមពររបស់លោកស្រីជូនទៅតុលាការនៅពេលដែលបញ្ចប់ការតាំងសំណួររបស់យើងខ្ញុំហើយលោកស្រីអាចបញ្ជាក់អំពីសំណូមពរដែលលោកស្រីចង់បានហើយលោកស្រីអាចសួរសំណួរ អំពីទុកសោកបស់លោកស្រីផ្ទាល់ទៅកាន់លោកកាំងកេចអៀវដែលជាអ្នកទទួលខុសត្រូវខ្ពស់បំផុតនៅមន្ទីរស21នេះបានហើយជាចុងក្រោយនេះគឺខ្ញុំសូមអនុញ្ញាតលោកប្រធានមេត្តាឲ្យខ្ញុំសួរសំណួរខ្លះទៅកាន់ជនជាប់ចោតលោកកាំងកេចអៀវអំពីករណីមួយចំនួនដែលលោកបានលើកឡើង បាទសិនជាលោកប្រធានអនុញ្ញាតខ្ញុំនឹងរៀបរាប់សំណួរខ្ញុំជូនលោកកាំងកេចអៀវបាទអង្គជំរាអនុញ្ញាតសូមអញ្ជើញលោកកាំងកេចអៀវចាំស្ដាប់សំណួរហើយនឹងឆ្លើយតបនឹងសំណួររបស់មេធាវីអ្នកតំណាងដើមរឿងរដ្ឋប្រវេណីរូបនេះ បាទ មុននឹងសួរសំណួរលោកប្រធាន តើការសួរសំណួររបស់ខ្ញុំវាអាចប៉ះពាល់ទៅដល់ការតាំងសំណួររបស់មេធាវីឬក៏ម៉ោងរបស់មេធាវីដែលមិននឹងរដ្ឋវេនីក្រមផ្សេងទៀតដែរឬទេបើសិនក្នុងការឆ្លើយតបទៅនឹងការតាំងសំណួររបស់ខ្ញុំជូនលោកកាំងកេចអៀវសូមបញ្ជាក់ការសួរដេញដោនេះចំណាយនៅក្នុងម៉ោងដែលបានចែកឲ្យសូមអរគុណលោកប្រធាន ជំរាបសួរអង្គសាវនាការទាំងមូលលោកកាំងកេចអៀវលោកក្នុងការឆ្លើយបំភ្លឺរបស់លោកទៅសំណួររបស់ក្រុមយើងខ្ញុំកាលពីសាវនាការលើកមុនពាក់ព័ន្ធទៅនឹងសំណួរដែលសួរថាការកាត់ក្បាលដោយមិនមានការថតរូបហើយលោកបានមានប្រសាសន៍ថា ជំរាបអង្គសាវនាការថាការថតរូបនោះគឺដើម្បីជាសក្ខីភាពនៃបញ្ជាក់ថាមនុស្សនឹងត្រូវបានសម្លាប់ហើយដើម្បីយកទៅយកទៅជូនថ្នាក់លើហើយដូច្នេះសំណួររបស់ខ្ញុំសួរទៅកាន់លោកសួរថាតើរូបថតរបស់លោកស្រីជិនមេតដែលបានដាក់តាំងនៅលើតាប់លោរបស់មន្ទីរស21ទួលស្លែងនឹង ជាសក្ខីកម្មដែលលោកបង្ហាញថានេះជាជាការដែលខ្មាំងដែលត្រូវបានកំទេចរួចហើយឬក៏មិនទេបាទបន្តទៅទៀតខ្ញុំមានសំណួរមួយទៀតបន្តទៀតគឺថាដើមបណ្ដឹងរដ្ឋប្រវេណីគាត់បានលើកហើយអំពីឪពុករបស់គាត់ឈ្មោះសែបសែបចិនអញ្ចឹងតើលោក ស្គាល់សាយប៍ចិននឹងទេហើយលោកអាចបង្ហាញបានពន្យល់ប្រាប់យើងខ្ញុំបានទេថាមូលហេតុអ្វីបានជាមាននរណាដែលឃុំខ្លួនដែលដូចជាករណីលោកស្រីចិនមេតដែលមានស្រុកកំណើតរបស់គាត់នៅជាមួយក្នុងស្រុកកំណើតរបស់លោកផ្ទាល់ដែរត្រូវបានបញ្ជូនទៅព្រៃសរទៅធ្វើជាទេសកលនៅទីនោះ បន្តមកទៀតលោកបានជម្រាបប្រាប់អង្គសាវនាការថា
ចំពោះការសួរចម្លើយទៅលើមិត្តនារីនៅមន្ទីរស-21គឺមានតែអ្នកសួរចម្លើយស្រីទេក្រៅពីមានការរំលោភសែបសន្តិវៈតើលោកការបញ្ចូលឈើទៅក្នុងសំទោសគឺការបញ្ចូលឈើទៅក្នុងប្រដាប់ភេទរបស់អ្នកគ្រូម្នាក់របស់លោកហើយតើលោកនៅតែប្រកាន់គោលជំហរបែបនេះថាមានតែ អ្នកសួរស្រីនៅសម្រាប់សួរអ្នកទោសស្រីនៅទីនោះអញ្ចឹងទៀតដែរទេសំណួរបន្តទៅទៀតលោកគិតថាសួររបៀបនេះតើជនជាប់ចោតអាចចាំសំណួរលោកហើយឆ្លើយតបនឹងលោកបានដែរទេប្រសិនបើគេលោកសួរលោកវិញតើលោកគិតថាចាំដែរទេឥឡូវនេះជនជាប់ចោតឆ្លើយនឹងសំណួរគាត់សិនហើយបើសំណួរណាមិនចាំ ជនរៀបចោតអាចឲ្យគាត់សួរថាជាថ្មីម្ដងទៀតហើយចំនួនសេសសល់គឺចាំឆ្លើយក្រោយចាំសួរក្រោយហើយទៅឆ្លើយ៣សំណួរដំបូងបើសិនជាលោកមិនចាំលោកអាចសួរម្ដងទៀតដើម្បីឲ្យគាត់សួរលោកថាជាថ្មីហើយនឹងលោកឆ្លើយតបបើលោកចាំលោកអាចឆ្លើយតបបានទេពេលនេះ ជំរាបសាសនាលោកមេធាវីទី 1 រឿងថតរូបនេះគឺថតតាមបញ្ជារបស់ខាងលើដោយចំពោះបានន័យថាបុគ្គលណាដែលខាងលើចង់ដឹងគឺយើងខ្ញុំថតជូនទី 2 ពីរឿងកាត់ក្បាលខ្ញុំទុកមិនឃើញឯកសារនឹងនេះមិនដឹងប្រភពយ៉ាងម៉េចទេខ្ញុំនៅតែរក្សាបញ្ហានេះទី 3 រឿង លោកជិនស្អីជិនទេភ្លេចហើយខឹមជិនគាត់អញ្ជើញទៅស្ទងពីកាលខ្ញុំអត់ដឹងទេខ្ញុំសូមបញ្ជាក់ជូនថាខ្ញុំចេញមករៀនមកនៅកំពង់ធំមួយឆ្នាំទៅផ្ទះតែ3ខែទេតាំងពីឆ្នាំ1958ហើយក្រោយមកក៏លែងបានទៅផ្ទះរហូតទៅខ្ញុំគាត់តែចាំថា រវាងឆ្នាំ 1964 ប៉ូលីសដែលទៅនៅស្ទងហើយជាពិសេសតាមស្រុកគ្រប់ស្រុកមានសាក់ពីសាក់មួយគេហៅថាអង្គស្ពីតទ័រប៉ូលីសទៅកាន់កាប់កិច្ចការនៅតាមស្រុកខ្ញុំអត់ស្គាល់ទេកាលនេះខ្ញុំនៅស្ទងនៅឡើយមានដោយបីជាន់នៅកាន់កាប់ឈ្មោះលោកតាសែតុងដូច្នេះខ្ញុំអត់ស្គាល់មិត្តមេទេខ្ញុំអត់ស្គាល់លោកគិនទេខ្ញុំជំរាបឲ្យត្រង់ ខ្ញុំអត់ស្គាល់ទេនេះខ្ញុំឆ្លើយបានតែសំណួរ3នឹងទេខ្ញុំសំណួរទៅទីទៀតសូមលោកសួរមួយម្ដងមួយម្ដងអញ្ជើញលោកមានពេល3 មិនិតទៀតមិនមែន3មិនិតមិនស្គាល់ទេទាំងឆ្លើយផងបើសួរឲ្យអស់ហ្មងមិនឲ្យឆ្លើយទេសូមអរគុណលោកប្រធានដូច្នេះខ្ញុំសួរសំណួរមួយជាចុងក្រោយសំខាន់នៅក្នុង នាមឲ្យដើមម្ដងរដ្ឋវេនីរបស់រូបខ្ញុំរូបយើងខ្ញុំក្រុម3នេះគឺសំណួរកាន់ទៅលោកកាំងកេចអៀវលោកបានមានប្រសាសន៍ថាបើនៅក្នុងករណីណាក៏ដោយលោកទទួលខុសត្រូវចំពោះផ្លូវចិត្តរបស់ជនរងគ្រោះឬក៏អ្នករស់រានមានជីវិតទាំងអស់តើលោកអាចពន្យល់ឬក៏ជម្រាបប្រាប់លោកស្រីជិនមេត នៅពេលនេះបានទេថាតើលោកទទួលខុសត្រូវផ្លូវចិត្តនោះមានន័យយ៉ាងណាដែរបាទសូមអរគុណគឹមរិបសារលោកមេធាវីចំពោះករណីមិត្តមេខ្ញុំអត់ទទួលខុសត្រូវខាងផ្លូវចិត្តទេខ្ញុំទទួលខុសត្រូវពេញមុខចំពោះអង្គការតកម្មនេះតាមផ្លូវច្បាប់នេះខ្ញុំសូមបញ្ជាក់ប៉ុណ្ណេះសូមចប់ បងខាងដើមម្ដងរដ្ឋបាលវិនីអស់ម៉ោងហើយសម្រាប់សួរដល់ដើមម្ដងរដ្ឋវិនីរុកនេះតែដល់ពេលម៉ោងត្រូវសម្រាប់អង្គជំរះប្រកាស17នាទី
ឈប់ពីពេលនេះទៅរហូតដល់ម៉ោង 11:00 សូមអញ្ជើញចូលវិញដើម្បីបន្តដំណើរការសកម្មភាពហើយមន្ត្រីតុលាការត្រូវរួលរកកន្លែងសំរុំសម្រាប់ឲ្យលោកស្រីចិនមេតបានសម្រាកត្រួតបួល